សមត្ថកិច្ចឃាត់ខ្លួនស្ត្រីម្នាក់ត្រៀមបញ្ជូនទៅតុលាការពាក់ព័ន្ធករណីឆបោកប្រាក់កម្លាំងនគរបាលព្រមទាន់កម្រិតធ្ងន់ក្រសួងមហាផ្ទៃកាលពីថ្ងៃទី23ខែមីនាឆ្នាំ2022បានឃាត់ខ្លួនស្ត្រីម្នាក់ពាក់ព័ន្ធករណីរំលោភលើសេចក្តីទុកចិត្តនិងឆបោកប្រាក់ដៃគូរកស៊ីស្ត្រីត្រូវជាជនសង្ស័យមានឈ្មោះជីវណារាអាយុ35ឆ្នាំរស់នៅភូមិថ្លុកអណ្ដូងសង្កាត់ស្លោក្រាមក្រុងសៀមរាបខេត្តសៀមរាបបច្ចុប្បន្នស្ត្រីសង្ស័យត្រូវបានសមត្ថកិច្ចជំនាញឃាត់ខ្លួននៅក្រសួងមហាផ្ទៃដើម្បីសាកសួរនិងកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការតាមផ្លូវច្បាប់យោងតាមពាក្យបណ្ដឹងរបស់ជនរងគ្រោះឈ្មោះគង់សៀកធីបានបញ្ជាក់ថាកាលពីអំឡុងឆ្នាំ2019ស្ត្រីសង្ស័យខាងលើបានតាក់ទងខ្លួនឲ្យចូលហ៊ុនគ្នា 50% ទិញដីទំហំ 9878 ម៉ែត្រការ៉េស្ថិតនៅភូមិស្ពានក្អែកឃុំសណ្ដែកស្រុកប្រាសាទបាកងខេត្តសៀមរាបក្នុងតម្លៃ 355,608 ដុល្លារដើម្បីសង់ផ្ទះលក់ដោយសន្យាថានឹងចាយប្រាក់ចំណេញម្នាក់ 50% ដោយជឿទុកចិត្តលើជនសង្ស័យជនរងគ្រោះបានប្រគល់ប្រាក់ចំនួន 40,000 ដុល្លារឲ្យទៅជនសង្ស័យតាមរយៈគណនីធនាគារ ABA ដោយសារតែខ្លួនត្រូវទៅប្រទេសអូស្ត្រាលីទើបជនរងគ្រោះប្រគល់សិទ្ធឲ្យជនសង្ស័យជាអ្នកគ្រប់គ្រងក្រុមហ៊ុនលក់ផ្ទះល្វែងស្រាប់តែជនសង្ស័យបានកាប់កេងប្រាក់របស់ក្រុមហ៊ុនអស់និងមិនព្រមប្រគល់ប្រាក់ចំណេញពីការលក់ផ្ទះល្វែងឲ្យខ្លួន 50% តាមការសន្យាឡើយទើបជនរងគ្រោះសម្រេចដាក់ពាក្យប្តឹងទៅសមត្ថកិច្ចឲ្យជួយរកយុត្តិធម៌តាមផ្លូវច្បាប់